Thank you លេងចាញ់កែខ្យល់និយាយថៃថាទៅបតាំងអត់ជួយខ្ញុំផងអរេងជីងដូចខ្ញុំដែរអកូនចាំបងណាសម្រាប់ ABA ជូនពពបងហេហេអកូនចាំមែនតាមបងសម្រាប់មិញម៉ាមឡាមែនបងអកូនណាមកសិហាតខមមិនមួយមើលខមមិនមួយខ្ញុំភីងដឹកបងឯងខ្យល់ណាស់កែអរគុណចាំមែនតែន10សែនពីបងចំណៃទៅតែអរគុណចាំមែនតែនបងហេងហេងមកហេងហេងបានតែណាស់បងបានសារអត់ឡើងមកទីហត់ជាងនឹងទៀតអើយអូនសំឡាញ់ចាយយកកូតអ៊ីម៉ូជីអត់យកឲ្យយកអត់តែឲ្យយកទាំងអស់ឲ្យយកបិដងក៏យកដែរខុសស្រីបាត់ហងទៅណាបាត់អីណាវិញគេទៅតែអូនសម្លាញ់មកគេលេងទឹកឯមនេះអុយឡយមែនតែមានដាក់ឈ្មោះអញ្ចឹងនេះបកកាត់ខ្លួនឯងមែនអរគុណសម្រាប់មើលសែនមកណែពីស្អីគេនេះអត់ខមមិនខមមិនតិចមែនមកនេះលេងប្រូឌីមិញលេងចាញ់ដាក់ជីងញ៉ាំដូចគ្នាបងសើបានលេងឆានសោះសើបានលេងក្នុងក្រុមហ្នឹងរវល់រឿងអ្នកទេខ្ញុំអត់តន់ចាប់ទេអញ្ចឹងអាពីថ្ងៃទៀតចាប់វិញអញ្ចឹងខ្ញុំរៀងហត់ដែរអ្នកគ្នាចាំមើលឆាតអូខេហឡូនេតាខ្ញុំទៅកាលាខែនេះគឺខ្ញុំមានបញ្ហាមួយអ្នកទេខ្ញុំនិយាយត្រង់ហ្មងអ្នកទេខ្ញុំមានបញ្ហាអញ្ចឹងខ្ញុំអត់មានអារម្មណ៍ធ្វើវីដេអូអត់មានអារម្មណ៍ធ្វើអីទាំងអស់តែប៉ុន្តែ LINE នេះខ្ញុំដឹងតែខ្ញុំនឹកអ្នកនរគ្នាហើយខ្ញុំបាត់មកយូរដែរអញ្ចឹងទៅខ្ញុំអត់ចង់ឲ្យអ្នកនេះនឹកអង្គុយនឹកខ្ញុំមកគ្នាអញ្ចឹងលេងប្រូឌីម្ដងទៀតមកចាំខ្ញុំឡាយណាលេងប្រូឌីម្ដងទៀតណាជីនេះស៊ីមរៀបតាវគ្គនឹងចាញ់គេហើយហេឡូជីជីលេងមីលីទៅយោមីឡៃឡាទៅជីលេងហើយនឹងលេងប្រូឌីមួយទៀតមកវាមិនដែលលេងចាញ់ទៀតណាគ្នាយើងសង្សារអត់ឲ្យដាខកចប់អរគុណមកសែនទៀតហើយអរគុណ I do what I want to do Please pick a hero ដើរលេងចាញ់ទៀតទុកកែមឲ្យដើរលេងមួយបងទុកកែមឲ្យដើរលេងមួយបងដើរលេងណាមកក្រៅចាំបកាច់ក្រៅចាំបកាច់នេះសង្សារស្អត់ឲ្យដើរកុំសើយល់ថាដើរដើរទៅតែកុំឲ្យគេប៉ះពាល់យើងអីចឹងណាថាប៉ាត់សើប៉ាទៅកុំឲ្យខីហៀតែគេឃើញតែគេដឹងគេកាត់បណ្ដាការ Hello អ្នកជីងសូមអាចមីស៊ូវគ្គនឹងចាញ់គេហើយតែជីងនៅនគរធំមែនហ្នឹងឯងខ្ញុំនៅនគរធំតែភូមិហ្នឹងដូចអត់មានភូមិឯងខ្ញុំនៅត្រែងណាមិនត្រូវភូមិនគរធំមិនអត់យល់ Hello ជីងមកលេងបៃលិនអត់គេហៅទៅតែមកមិនមានមិត្តភ័ក្ដិនៅបៃលិនតែតែខ្ញុំអត់ទៅខ្យល់មកគុំនិយាយចឹងលឺហើយចង់ទៅសើចអត់កុំមកសែនទៀតហើយបៃលិនមិនលេងបងមកប៉ុនដុល្លារមកប៉ុន10000ដុល្លារសល់5000ដូនណៃចឹងគុំសើចឲ្យគេប៉ះផ្ពាល់ពេកកុំឲ្យគេថើបពេកយ៉ាត់ញ៉ាត់គេកាត់បណ្ដាការលឿនយើងຕົកឲ្យតែអនាគតរបស់យើងមកនៅយេ
តែជីងយកថ្នាំអត់ជួយអត់យោឯងអត់យោឯងខ្លាចខ្លាចមកពីថ្នាំនេះប្រូឌីទៀតនេះអូតែប៉ុណ្ណេះគេចាក់បាយគួតឯងជាងអូណាយិតពលិយញ្ញហានជិតគ្នាជាងហ៎ចាំថ្ងៃណាមួយយើងលេងបាញ់ទឹកឯណាណៃហ្មងលេងប៉ះចាមិញមែនអាតែងអត់ជួយជីងសោះខឹងប្រយចង់តែស៊ីមរៀបប៉ាន់សៃជីងអូណាស់ណាក្តៅមែនតែស៊ីមរៀបគេរៀបស្អាតតែឆ្នាំនេះណាគ្នាចង់មកលេងគឺអត់ឲ្យខំដងទេពីងងេណាស់នេះបានឃើញក្នុង Facebook ឯងពីងងេឡើង10ទៅ10 20ដងចិត្តចិត្ត10 20ដងមិនជាហៀងដូច5 6ច្រើនមែនជាងនេះយើងអត់ខ្វះទឹកលេងឯងវានឹងចាញ់គេប៉ុន្តែទឹកនោះប្រែទឹកស្ទឹងទឹកស្ទឹងដឹងដែរដឹងបានសួរគេប្រូឌីទៀតអត់ឯងខ្ញុំអត់សុខចិត្តទេខ្ញុំអត់សុខចិត្តទេមិញចាញ់ខ្ញុំទៅលេងប្រូឌីទៀតវានេះខ្ញុំបង្ហាញទឹកដៃអ្នកគ្នាបង្ហាញទឹកដៃទឹកមាត់ឲ្យណាស់ខ្ញុំមើលថាជីងវិជ្ជកៈមែន5 seconds till the enemy reaches the battlefield smash them អត់ទូប deploy តែទៀតណាតែងមកតែងអត់ជួយទៀតណាយមើលតែងអត់ជួយទៀតដឹងនិយាយថាមិនឯអ្នកអើយស្មាត skin ស្អាតមកយាយនេះ skin ស្អាតមក I'm here to stay First blood.